I am Polygroid and you are learning at Impolygroid channel. Enjoy and have a great time. Thưa, mình rèn bộ rõ à chị. Hai vì không nên rương ơi thủng đông cả lần tề. Còn ta giang nà mình. Nhưng ở dô trên nó nơi tè rõ bọc nhông. Anh còn bông xó xê ấy nâng. Nhưng cực thạc nhông cụ tay cực tra nơi cả. Nay nôm nâng xâm phí rèn bất vớn rõ bọc lục lũ. Chẳng ra yêu chỉ thầm mình đồng tiệt. Kế thừa ao yêu nhóm cánh tay trom lên ban tờ tờ. Nhóm nhìn với trời bằng riêng kê tề. Kế thừa ao yêu nhóm nhìn à rong mình lò. Tờ tay nhìn à rong đôi nhóm cầm bông lên chỉ mùi kề. Cật. Nhóm ai cứ đo xong phì rẹp bậc hạt. Đại ai cứ đo ban môi chùm nôn. Rước cầm láng chất môi chùm nôn xong rạp bằng hà nì. Ai chẳng ra yêu. Nhóm nực khương tay ca bậc hạt. Cái sắp bạc tiêm phần nộp. Còn ta biết rộp kron tê xâm rạp trên nộp. Cái cứ chia mà nụt dũng xâm rạp rồi dụt. Nị dê ngân chân. Dũng tam sẽ khá xa lá rồi bỏ nhớ. Vì rượu bỏ rõ khắc là. Rồi ban đầu chân phí vì rượu chung cho bản chí. Rồi sân ba của kê mình ban bóng quên cả tập bậc kịch. Vì rượu phiêu rồi dạp bên môi sọp ta hò. Với đàn nẹ nâng phư lưu cừu. Ta của kê bị chia nị dê đôi chân nộp tê. Bộ kê ban thừa. Con tay khi nhóm mình ban rộp khơi như vây đai miên đồng lại khi nồng. Tu là tu nụ tệ. Tu là tu sai tay bị cừu thò mệt chì. Cá viên bảo hào khơi rè bạc cảm. Rư rụt riêng ngay sát chồng lại đai miên cừu thân ạ. Miên tay vây đai ông phê và nếu ao dù miên cả rộng liệt. Nhóm cực thà nẹ mình đơn ông phì. Bà nhà hà ní tê nẹ bị chà rà tài. Vì rẻ bộ rõ đo miên à nụ phía bạp nì. Vì rẻ bộ rõ khắc là chặt cá tay lỡ rương lụt khlón. Rương ca vi bỏ hà chạy đòn phần nộp. Bộ kê lục bằng bát ca cùng rìm cùng hai nâng. Bằng to thua vì tiệt. Miên vì rẻ bộ rõ khắc là đó chẳng sẵn thấp sẵn thọp. Đối chứ nếp bộ kê trời thua ca đòi xoay bỏ bọt. Đáng vậy. Áng chứng hai ban bộ vi chỉ chẳng rông cổ phì. Ca phà ra chạy hai bò tô rô cả nghìa. Đối tên nằm ca lụt ai vàn. Vì hạt được chỉ anh mình tự ban kê tới chung mùa. Rồi ra tại anh thơ ca nghe lùng bà. Hơi khi nhóm nơi tình nghi an rương cọp lại. Tập tới cả. Trên ngó dụ chân ai tự. Sna đây rồi bọc nhóm khi nông liêm chiếc khá nâng trời. Ban kê bằng phích rồi xin chia khơi khi nhóm nơi chìm mùi xa. Còn tay khi nông liêm chia sơ rồi bọc lộ. Nhóm trời tự. So tạp na trên nữa. Nhóm bực hạt cài sắp bạ tiên đôi sạch tay khi nhóm. Trong khai chìa vi rẻ bờ rõ. Hai tốc nhóm thua bìa. Rõ sân bó lục thua đôi khi nhìn nì. Hai ru nợ đòi bà thân à chật. Làm bây khai chìa khuôn ảnh. Anh bà cực chìa ai khai bó tô rồ. Nì dê đôi xe mọc ca vực hạt cài sắp bà tiền. Mình lỡ xâm rạp anh tê đôi xa anh chìa mà nụ chùn. Con ta bà hai chìa khai bó tô rô chất cùng nật. Anh bàn. Kẹp. Nhóm mình đang thác nhóm thua vơi chìa mùi bì tê. Vậy đại khi nhóm này dê cứ anh chừng ảnh. Ta thôi ca chùm nét đòi bạp nà. Mông phê thì dê dê bằng can chùm miên nằm cầm làng. Thôi ca đòi. Đàm bây xâm rạc vì ao yêu ban đầm bông lan cho nó ta rồ. Đó lùng bát này càng nghiêng đi sần. Anh chừng hai ban anh khai chỉ sạc lạc. Công phu tiếng đọc. Ní chia càng nghiêng và chụp bon rồi bỏ ảnh. Nhóm đầm hỏi. Nhóm nâng thua bìa. Kê chứ hai ọc côn trẻ. Đôi chứ nếp nhóm nâng tài ra tới một. Sway rộp một nút ác rộp. Nhóm nâng tài rút hời. Rút tiệt. Hơi rút tiệt. Vân tài. Tì trông ní đôi miên sân tế phiệp lọ nè. Nhóm bọc bom trò hời. Nhóm so phê tài mùi thằng ngày dịch tề. Cây lớp nhóm tập tè hời. Trăm thằng ngày sai trăm cực tiệt. Ngay bằng tọt. Ngay sụp sụp tiệt hời. Nhìn với xâm rạp nhóm thua tề. Nhóm bạc bóng nghe chìa vi rẻ bộ rộng hời. Ồ, cứ lụt, cứ miên vầy mùi. Đợt bó bê nà rì. Này, cứ đợt lý chân đà rì. À, cứ đợt bà in rô chôn bà nì. Cứ spi đột xôn xô nách nà vùi. Thì bóng thoát nhóm rọt lục hơi hơi say cà mà. Đó ngay à bởi san hơi ảnh. Ô xông tổ, chặt cá rương ni phê rồi. Ngay ní nhóm rổ hồ. Hà, ta lô cực hà. Ai cho dốt nét nhóm bàn. Nhìn với cát làng.
ខ្ញុំគិតថាខ្ញុំកាត់មុខគេប៉ុន្តែដែរប្រាប់ហើយថាខ្ញុំរវល់មិនអញ្ចឹងខ្ញុំមានអារម្មណ៍មិនល្អទេចេញខ្ញុំនឹងដល់ឯងអ្នកនឹងឲ្យគេគ្រោះថ្នាក់ធ្វើអ្វីយ៉ាងទៅគឺឯងធ្វើអីខ្លាចខ្លាចគឺជាជំនាញខ្ញុំហើយខ្ញុំជាវីរៈបុរសថេនថប់ធីហ្គើវីរៈបុរសអេសូនិចគេគិតថាឯងគួរឲ្យសង្ស័យទុកពេលបន្តិចហើយព្យាយាមរងាប់អារម្មណ៍ខ្ញុំកំពុងនិយាយពីឯងអាត្រងោហាអ្នកនឹងរត់ជុំវិញទីក្រុងគួរឲ្យសង្ស័យជាមួយមុខដល់គួរឲ្យភ័យខ្លាចតាំងពីម្សិលមិញប៉ុន្តែខ្ញុំជាវីរៈបុរសដូចគេដែរខ្ញុំមិនខ្វល់ឬពីវីរៈបុរសណាដែរមុខដូចឯងទេនរណាខ្វល់ខ្ញុំជាអ្នកថ្មីអ្វីដែលសំខាន់គឺថាឯងរំខានគេបើឯងជាវីរៈបុរសពិតគុំតែមកបង្ករកបញ្ហាដល់អ្នកដទៃធ្វើបែបនេះមិនគោរពយើងទេអេនោះមិនមែនជាថេងថប់ធីបើទេគឺគេថេងថប់ធីហ្គើមែនវ៉ាគឺគេមែនគេនឹងស្គាល់ឯងពេលឯងខ្លាចជាជើងឯងទាំង10ព្រោះបីនៅកម្រិតស៊ីក៏ដោយអញចឹងឯងសម្រាប់មិនអ្នកថ្មីអញបង្ករឿងជួយឲ្យយកខ្ញុំល្បីតិចបានទេកំចាក់ទូពូកំចាក់ទូធីហ្គើថប់ធីហ្គើចង់រៃយោសូនឯងឯងធ្វើអីនឹងគេមករញ៉េរញ៉ៃខ្ញុំខ្ញុំគូតែអោយូគេដេកទៅហេហៅមីរៈបុរសមកមីរៈបុរសទុតសៃតាម៉ាប្រសិនបើអញមានឈ្មោះមីរៈបុរសក៏ផ្លែងអញចឹងដល់ស្រ័យហើយបាត់ខ្ញុំនឹងប្រកាសថាខ្ញុំបង្ខំអោយូឯងវាខ្ញុំអោយូបានមីរៈបុរសសៃតាម៉ាកងចាក់ក្របបែកហេឈប់វាខ្ញុំមកសៃតាម៉ាហើយមិនមែនជាវីរៈបុរសទេជួយមនុស្សទាំងនោះទៅចង់រៃយោពួកគេមិនអោយោយើងបានសុខងងណាស់ខ្ញុំគ្មានពេលសម្រាប់រឿងអប្រយោជន៍ដូចចឹងទេខ្ញុំត្រូវស្វែងរកជនឧក្រិដ្ឋហើយសម្រាប់ពួកវាហាជនឧក្រិដ្ឋប្រសិនបើឯងមិនចាត់ការទេខ្ញុំចាត់ការខ្ញុំនៅទីនេះធ្លាក់បាត់ខ្ញុំគិតថាបែបនេះគេចាត់ទុកជាសកម្មភាពវីរៈបុរសហើយអ្នកដែលត្រូវបានចាប់ខ្លួនដោយវីរៈបុរសកម្រិតស៊ីនៅទីក្រុងសិតគឺជាជនសង្ស័យក្នុងឧក្រិដ្ឋកម្មជាច្រើនរួមទាំងឃាតកម្មផងដែរហើយថាទីក្រុងសិតការស្រាវជ្រាវដែលខ្ញុំអោយោធ្វើមិនហើយចង់ថាអំពីទីក្រុងខ្មោចនឹងមែនបាទគឺថាយើងបានបញ្ជូនមនុស្សទៅទីនោះជាផ្លូវការហើយគួរឲ្យចាប់អារម្មណ៍ណាស់ចង់អោយោខ្ញុំទៅទេអ្នកនាងតាស៊ូម៉ាគីមកញូនៅនឹងបាទគេមិនអនុញ្ញាតតឲ្យយកខ្ញុំនៅទីនេះទេតែគឺថាឯកសារទីក្រុងសិតកំពុងស្ថិតនៅក្នុងការស្រាវជ្រាវថាមកតាខ្ញុំមិនល្អគ្រប់គ្រាន់មែនទេមិនអញ្ចឹងទេអ្នកចូលរួមសម្រាប់ថាឧបសគ្គមិនគ្រប់គ្រាន់និងបញ្ជូនកម្រិតអេសទេបាទនេះហើយជាមូលហេតុថាឲ្យយកខ្ញុំដល់ពេលមនុស្សដែលមានធម៌ពលគ្រប់គ្រាន់បង្ហាញខ្លួនខ្ញុំមិនអាចធ្វើវាដោយខ្លួនឯងអោយូលឿននោះទេមនុស្សល្មមទីស្នាក់ការកណតាឡាសមាគមវិរៈបុរស CTA យើងបានរបាយការណ៍ពីទីក្រុងនីមួយនីមួយចាប់ផតាមកពីប្រធានក្រុមស្រាវជ្រាវ CTQ វិរៈបុរសកម្រិតអវច្ដុកម៉ានអវិជ្ជមានអវិជ្ជមានបាទរបាយការណ៍មកជាថ្មីមកតងទៀតហើយ CTQ ត្រូវបានចាត់ទុកជាតំបន់កតៅក្នុងចំណោមតំបន់ផ្សេងមានចំនួនគ្រោះមហន្តរាយនិងសត្វចម្លែកច្រើនបំផុតជាគេនឹងហើយគេប្រហែលជាចង់បាននៃថាមាននឹងគ្មានបញ្ហាទេប្រសិនបើខ្ញុំនៅទីនេះគេមានកំណត់ត្រាកំចាត់សត្វចម្លែកដើម្បីជាការផ្លាស់បោតូរោការងាររបស់គេនៅទីក្រុងឃ្យូវិរៈបុរសកម្រិតអាចគឺខ្ជិលជាខ្លាំងណាស់ហើយរបាយការណ៍របស់គេមិនអាចជឿជាក់បានទេបន្ទាប់មកយើងបានរបាយការណ៍ពី CTW ប្រធានស្រាវជ្រាវ Heavy Kong នៃកម្រិត A អវិជ្ជមានហើយនៅពីប្រធានស្រាវជ្រាវនៅ CTA មូលស្រុំនៃកម្រិត B និងវីរៈបុរស Hosebon កម្រិត C អវិជ្ជមាននៅពីប្រធានស្រាវជ្រាវទីក្រុង D Lightning Chen នៃកម្រិត A
ការជួសជុលទីក្រុងត្រូវបានបញ្ចប់បន្ទាប់ពីការបំផ្លិចបំផ្លាញដោយសត្វចម្លែកដល់ធំក៏អវជំនាញដែរ CTV និង CT ត្រូវការវាយប្រហារយ៉ាងធ្ងន់ធ្ងរការបោះតង់សមាគមអញ្ចឹងហើយបានជាយើងត្រូវប្រមូលព័ត៌មានដើម្បីប្រកាសថាវាគ្មានការរំខានណាមួយអញ្ចឹងយើងអាចបញ្ជាសោកនីតិកម្មនេះពីការកាត់ឡើងវិញអញ្ចឹងហើយបានជាយើងបញ្ជូនដៃគូស្រាវជ្រាវទៅទីតាំងមូលដ្ឋានការស្វែងរកសត្វចម្លែកគឺជាការងារដ៏លំបាកហើយការងារពីប្រធានស្រាវជ្រាវនៅ CTF វិរៈបុរសស្នេហ៍នៅកម្រិត A Hammer Head ផាត់ដឹកមេដឹកនាំក្រុងភីកប៉ារ៉ាឌីសើគាត់ត្រូវបានចុះឈ្មោះដោយស្លៀកខោអាវផ្លូវការសម្រាប់ការសម្ភាសកំពុងស៊ើបអង្កេតខ្ញុំចាប់អារម្មណ៍នឹងក្រុមហ៊ុនរបស់លោកតើក៏នោះនឹងឯងចុះសិទ្ធិសិទ្ធិវិញទីក្រុងខ្មោចនៅទីនោះត្រូវបានគេថាជាកន្លែងបង្កើតគ្រោះមហន្តរាយអត់តនមានរបាយការណ៍អ្វីទេសម្រាប់សិទ្ធិសិទ្ធិយើងបានបញ្ជូនវិរៈបុរសកម្រិត A 2នាក់ដែលមានជំនាញខ្ពស់ទៅត្រួតពិនិត្យតំបន់នោះនេះហើយសិទ្ធិសិទ្ធិKPOIONGUNUVATACAIO កម្រិត A លេខ33ការរសាបអង្កេតចាប់ផតាមូ GORDDNBO កម្រិត A លេខ29តោះចាប់ផតាមូនេះជាទីក្រុងដ៏ធំទីក្រុងសត្វមនុស្សដូចជានៅឆ្ងាយទៀតវាល្បីខាងមានសត្វចម្លែកតោងនឹងឧបតិហេតុជាងតំបន់ផ្សេងទៀតឧបតិហេតុបែបនេះមានការកើតឡើងខ្លាំងណាស់សម្រាប់រយៈពេល10ឆ្នាំចុងក្រោយហើយក្នុងរយៈពេល2ឆ្នាំនេះឧបទ្ទវហេតុដែរបង្ករលាងដោយបីសាច់កម្រិតខ្ពស់មានការកានឡើងអញ្ចឹងហើយបានជាប្រជាជនផ្លាស់ទៅទីក្រុងធំបាទខ្ញុំដឹងហើយអញ្ចឹងហើយបានជារចនាសម្ព័ន្ធកាប់គប់គង់ទឹកក្នុងភ្លើងនៅល្អដដែលខណៈពេលដែលវាជាទីក្រុងខ្មោចដែលគ្មានមនុស្សព្រោះនៅខ្ញុំផ្ងល់ថ្លៃជួលច្បាស់ជាថោកមិនខានមិនក៏ផ្លែងទេមានទៀតចោចាមអារាមថាមានបិសាចនោះនៅទីនេះហើយច្បាស់ជាធ្លាប់ឮបាទធ្លាប់ឮតាខ្ញុំទាយថាមកពីអញ្ចឹងហើយបានជាគេអស់យោយើងមកសាវអង្កេតទីនេះពេលដែលយើងចូលដល់តំបន់នោះត្រៀមខ្លួនសម្រាប់ការប្រយុទ្ធគ្រប់ពេលតាមពិតភាពថ្មីប្រហែលគឺមិនអាចអធិស្ឋានបានទេខ្ញុំឆ្លងថាមិនបានតំបន់នេះមានសត្វចម្លែកច្រើនមកលេះវានៅតែជាអកំបាំងវាមានទ្រឹស្ដីជាច្រើនខ្ញុំជឿថាមានសត្វចម្លែកជាច្រើនដែលបង្កើតពួកវាឬក៏មានម្ចាស់ស្រតីនៅទីណាដែលបង្កើតបិសាចយើងមិនទាន់អាចបញ្ជាក់បានទេប៉ុន្តែគ្មានអ្វីអំពីទីក្រុងខ្មៅនេះទេឬក៏គ្មានមនុស្សនៅទីក្រុងនេះទេវាគឺជាដោះស្រាយបញ្ហានេះបាននឹងធ្វើអស់យល់យើងខ្លាចជាអ្នកខ្លាំងត្រូវហើយយើងមិនអាចអស់យល់លោកស្រីម៉ាក់ធ្វើជាអ្នកខ្លាំងយូរពេកទេអ្នកណាម្នាក់អ្នកណាម្នាក់ជាសត្វចម្លែកមែនតែមិនទាន់ច្បាស់ទេប៉ុន្តែកន្លែងនេះមិនសមនឹងមនុស្សនោះនៅទេតោះទៅតាមគេមើលទៅពួកគេដូចជាមិនមកតាមយើងទេកន្លែងនេះហើយមើលទៅដូចជាមិនដូចទេខ្ញុំមកទីនេះអត់បានអីសោះមកខ្ញុំត្រូវគេបញ្ជូនឲ្យអាមេរិកធ្វើការងារមួយមួយនោះបីសាចេញមកពីណាមិនដឹងតោះទៅរកវាលូ Golden Ball បាទនរណាវាយបានមុននឹងឈ្នះអាហោហាមនុស្សព្រោះកំភ្លើងមាសរបស់ខ្ញុំដែលអាចបញ្ចូលដែកបាន20សង់ទីម៉ែត្រស៊ីទៅវាទៀតចេញដូចគ្មានអ្វីកើតឡើងបាមាសទៅទៅឃើញតាមរយៈការវាយប្រហារថងអ្វីត្រូវទៅទៀតមើលតាមការជំនះរបស់គេរឹងមាំដូចជាដែកអញ្ចឹងបិសាចទាំងនោះចាត់វាមាំណាស់ខ្ញុំនឹងហៅអោយោត្រឡប់មកវិញពីសមាគមវិរៈបុរសខ្ញុំមានសំណួរមួយតើលោកមកពីទីក្រុងខ្មោចនេះហាខ្ញុំមកពីខាងក្រៅពីព្រោះខ្ញុំបានលើរឿងដែលបិសាចមានធម៌ពលអស្ចារ្យប្រជុំគ្នានៅទីនេះនិយាយអញ្ចឹងគិតទៅវាជាភាពចោចចាមអារាមទេប៉ុន្តែប្រហែលខ្ញុំអាចជាអ្នកដែលលោកធ្វើអស់យុវិកចោចចាមអារាមទាំងនោះខ្លាចជាការពិត
បីសាច់ប្រចាំទីក្រុងខ្មោចវាជារឿងល្អមិនអញ្ចឹងអីយើងទទួលបានការងារល្អយកត្រឡប់ទៅវិញពីវីរៈបុរសនៅ City Golden Ball ត្រូវគេដួលហើយ Spring Moon Stadium កំពុងបាត់ពួកគេសោថនលនៅទីក្រុងគ្មានមនុស្សបញ្ជាអ្នកដែលនៅជិតនោះអោយោទៅជួយពួកគេជាបន្ទាន់កម្រិតអេឬលនីឯងបានលីពីការវាយប្រហាររបស់ពួកបីសាច់ឬ City ទេការបានស្មានកម្រិតមហន្តរាយគឺកម្រិតខ្លាឬខ្ពស់ជាងនេះតើនោះជាបីសាច់ទីក្រុងខ្មោចយើងមិនទាន់ដឹងទេតោះទៅខ្ញុំនឹងចាប់ការវាខ្ញុំឃើញបើសិននេះជាអ្វីដែលខ្ញុំត្រូវចាត់ការគ្រប់ពេលអញចឹងខ្ញុំមិនចង់នៅទីនេះទេទោះបីជាអត់យកលុយក៏ដោយហ៊ុនណាស់គុំមែនតើខ្ញុំចាប់តែផលទួលលោវីរៈបរមម្នាក់ហើយខ្ញុំមិនបានឬសំលេងស្រែកហូទេតែលើខ្ញុំគិតពីវាទីនេះជាកន្លែងដាច់ស្រយាលដូចនេះមាននរណាបានលើខ្ញុំទេទោះបីជាខ្ញុំតាមជំរំនៅទីនេះក៏ដោយខ្ញុំត្រូវទៅហើយខ្ញុំនឹងទៅហើយវាលោកតំបន់ស្នាក់នៅអាមានមនុស្សនៅទីនេះវិរៈបុរសម្នាក់ទៀតហើយទេមិនមែនទេអញ្ចឹងទីក្រុងនេះនៅមានអ្នកស្នាក់នៅទៀតអត់មានមនុស្សនៅទីនេះទេបើសិនជាមានពីចោចាមអារាមថាបិសាចនៅទីនេះវាជាពីចោចាមអារាមមិនពិតទេអូទេវិញទីស្បៃសុខលោកគ្រូមានប្រអប់ស្បៃនៅខាងក្រៅអូរកបានចៃដន្យវាត្រូវបានដាក់លក់ត្រូវហើយខ្ញុំលើកថាម្សៅគឺល្អសម្រាប់សក់ប៉ុន្តែវាមានប្រសិទ្ធភាពសម្រាប់បោណោតោះសក់វាមិនត្រូវបានបញ្ជាក់ដោយអ្នកវិទ្យាសាស្ត្រតទេខ្ញុំបានធ្វើការស្រាវជ្រាវខ្លីមួយដើម្បីឲ្យយល់ប្រាកដចែកមើល website នេះសិនទៅមិនមែនខ្ញុំបានវាមកអញ្ចឹងទេយើងមានរបាយការណ៍សពអង្គពី City មានវិញនិយាយជប៉ុនអំពីផ្លូវទីក្រុងឬក៏កតំបន់នោះនៅទេយើងបានជួបបសាចដល់ខខខនៅទីក្រុងដាច់ស្រយ៉ាលប៉ុន្តែយើងមិនអាចកំចាត់វាបានទេពួកយើងអាចរួចផុតពីការស្លាប់បានទោះបីជាបីសាច់បាត់ខ្លួនហើយក៏ដោយហើយមានឱកាសដែលយើងអាចកាន់កាប់ទីក្រុងដាច់ស្រយ៉ាលនេះបានលើពីនេះទៀតមាននិយាយពីបីសាច់ដដែលនេះទៀតចចាមអារាមអំពីបីសាច់ដ៏មានធម៌ពលនេះគឺមាននៅក្នុងទីក្រុងដដែលនេះវាហាក់បីដូចជាសត្វចម្លែកបង្ហាញខ្លួនបីសាច់បាទអូខ្ញុំប្រហែលជាឆ្លងផុតពេលនេះខ្ញុំប្រាប់លោកអញចឹងដែរលោកគូតែជួបខ្ញុំវិញអូប៉ុន្តែខ្ញុំគិតថាវាលឿនពេកហើយដែលមានអ្នកអ្នកនាងតាស៊ូម៉ាគីបន្ទាប់ពីការគ្រោះថ្នាក់នេះថាមអត់មានអីផងលោកពិតជាមើលមកមែនមាននឹងតែជាពីចោចចាំអារាមកំឡុងបន្ថែមវ៉ាញូជូឡូមកពេលនេះបានបញ្ជាក់ថាបានឃើញផុសតាំងស្រដៀងនេះទុកសិនស្ដីនឹងតាបីសាច់ស្ដីដែលចេញនៅក្រោយពីមានរឿងអាក្រក់បែបនេះនរណាចង់មកតើវាអាចជាផ្នែកនៃបីសាច់នោះទេជាការប្រយុទ្ធរវាង Golden Ball និង Spring Moon Stadium វាអាចជាសង្គ្រាមដ៏ខកខៅរវាងពួកគេទាំងពីរដូចជាមានមនុស្សនៅទីនេះ City ត្រូវការការរសាបអង្កេតនឹងការឆ្លប់យកការមានបានលឺពីបីសាច់នៅ City ទេទីក្រុងខ្មោចចង់និយាយពីពួកបីសាច់ដែលនៅទីនោះទេមិនមែនទេមានបីសាច់អាក្រក់ជាងនេះទៅទៀតមិនធ្លាប់លឺទេអត់ធ្លាប់លឺទេវាខ្លាចជាកន្លែងដ៏គួរឲ្យខ្លាចសម្រាប់មនុស្សនិងបីសាច់ទីក្រុងដែលពោពេញដោយភាពភ័យខ្លាចខ្ញុំបានជួចជួប្រហោងនៅមុខអាគារលោកគ្រូអូអរគុណយើងមានឡើងលេខទេទីទៀតបំផុត388ទៅ342អូខ្ញុំយល់ហើយអរគុណម្នាក់សំស្លោនោះអញ្ចឹងហើយបានវាទៅបាននិយាយអញ្ចឹងហើយចែននោះមានបានធ្វើអ្វីនៅទេអត់តូនទេទេមានតែមួយអាទិត្យទេខ្ញុំនៅបាទកម្រិតស៊ីនោះឡើយទី17មើលទៅយើងដូចជានៅបន្តការវឹកហាត់របស់ឯងនៅឡើយចែននោះបន្តខ្ញុំបានលេខ6សម្រាប់ការបោះឆ្នោតប្រចាំ
Slop ta ho. Mịch bạn. Mọi người miên tệp cơ sọ ở dụ 19 chnam. Đã lãng tớ đo cầm rực e. Mơ tớ đu chia chụp chênh nè. Sông hà. Bộ rõ ạp cầm bác đại bạc đại sai mình trên tạm. Cá sai tỏ. Ní chịu với đại viên ban nì dì. Mình khám mát tê đại nì dì viên lưu lưu. Thà nà nụ cực ai lỡ rút thọt nhông cầm nộp. Việc miên này với tê lưu tra tạm vi chi ca viên đầm lầy. Xong mà thập hiệp rộng bọc nhông. Và anh chẳng mẹn nụ. Vì có miên kia chiếc vật xì bọt này. Kê mơ tơ phọt xô đại mân ban bằng chạc bì mục. Đại rộng bọc kê. Vì rẻ bộ rõ đo sân hai chiên kê. Group con hời. Web bằng top đơn URTIMATEDISCIPLE. Nhâm phụ bộ kì. Một xên tiết rộng bọc nhâm cứ mở rộ phiêu phiêu. Vì đốt chia sở điên chiên. Ngay ní nhâm đốt chia mình miên bê tràn tề. Hiện bằng tốt nơi khổng rương vốn quân màn. The Ultimate Disciple. Đòi vên krom phu bộ kỳ hời. Nạn niên phu bộ kỳ. Mình tôn đó kê dương tê sọc ta họp rồi. Hà mệt.